អញ្ចឹងសម្រាប់បងប្អូនដែលចង់ច្រៀងតាម affair អកតេអកដងរឿងទី1ដែលបងប្អូនត្រូវធ្វើគឺហាត់ចម្រៀងឲ្យបានច្រើនណាហាត់បទឲ្យបានច្រើនបងប្អូនចេះបទកាន់តែច្រើនកាន់តែល្អណាOK បាទជំរាបសួរក៏ដូចជាសួស្តីទៅដល់បងប្អូនទាំងគ្នាអញ្ចឹងថ្ងៃនេះខ្ញុំមានវីដេអូចែករំលែកចំណេះដឹងមួយពាក់ព័ន្ធជាមួយនឹងការច្រៀងហើយវីដេអូនេះគឺវានឹងមានផលល្អសម្រាប់បងប្អូនដែលចង់ច្រៀងចង់ធ្វើជាអ្នកចម្រៀងណាជាអ្នកចម្រៀងកន្លែងនេះខ្ញុំសូមបើកវង់ក្រចកបន្តិចបងប្អូនពាក្យថាអ្នកចម្រៀងមិនមែនជាតារាចម្រៀងទេណាពាក្យជាអ្នកចម្រៀងហ្នឹងគឺបានន័យថាជាអ្នកចម្រៀងតាម pub តាមហាងតាម affair អកែអកដងអីចឹងទៅហ្នឹងហើយហើយអញ្ចឹងថ្ងៃនេះខ្ញុំមកនេះគឺចែករំលែកជាមួយនឹងបទពិសោធន៍ក៏ដូចជាចំណេះដឹងនៅក្នុងការដើរធ្វើជាអ្នកចម្រៀងថាតើអ្នកចម្រៀងតាម pub តាម affair គេគេទាមទារអីខ្លះOK តោះឥឡូវយើងចូលប្រធានបទយើងទាំងអស់គ្នាអញ្ចឹងសម្រាប់បងប្អូនដែលចង់ច្រៀងតាម affair អកតេអកដងរឿងទី1ដែលបងប្អូនត្រូវធ្វើគឺហាត់ចម្រៀងឲ្យបានច្រើនណាហាត់បទឲ្យបានច្រើនបងប្អូនចេះបទកាន់តែច្រើនកាន់តែល្អណាOK ហើយសម្រាប់រឿងទី2សម្រាប់រឿងទី2សម្រាប់អ្នក affair អកេអកដងដូចគ្នាបងប្អូនបាទត្រូវតែស្គាល់ចង្វាក់ណាត្រូវតែស្គាល់ចង្វាក់ទាំងអស់ទោះបីយើងមិនបានអស់ក៏យើងបាន70 80%ដែរនៅក្នុងការច្រៀងអញ្ចឹងណាពីមួយបទទៅមួយបទមួយបទទៅមួយបទថាតើបទកបទខបទគហ្នឹងជាចង្វាក់អីគេអញ្ចឹងក្នុងនាមយើងជាអ្នកចម្រៀង affair ត្រូវត្រូវតែស្គាល់ណាបើស្អីយើងអត់ស្គាល់យើងពិបាកប្រឡូកតិចហើយហ្នឹងហើយហើយខ្ញុំនឹងប្រាប់បងប្អូន ថាបទណាជាចង្វាក់ណាបទណាជាចង្វាក់ណាហើយចំពោះការច្រៀង affair អកែអកដងគឺគេត្រូវតម្រូវឲ្យយើងចេះច្រើនបទហើយនឹងច្រើនចង្វាក់ណាបងប្អូនកន្លែងហ្នឹងតន់អត់យើងត្រូវតែចេះឲ្យបានច្រើនបទហើយច្រើនចង្វាក់ទៀតហ្នឹងហើយវារៀងពិបាកបន្តិចប៉ុន្តែបើសិនជាបងប្អូនវាពិបាកតែដំបូងដំបូងឯងនៅពេលដែលបងប្អូនវឹកហាត់ពីមួយបទទៅមួយបទពីមួយបទទៅមួយបទយូរយូរទៅបងប្អូនចេះច្រើនលេងពិបាកហ្នឹងហើយដូចខ្ញុំខ្ញុំច្រៀងមកជាង10ឆ្នាំខ្ញុំច្រៀងតែបទដែលដែលបាទចុះព្រោះយើងយើងច្រៀងមិនមែនច្រៀងមកកន្លែងហ្នឹងណាថ្ងៃហ្នឹងយើងច្រៀងនៅភូមិកស្អែកឡើងយើងច្រៀងនៅភូមិខភូមិកអីផ្សេងខុសៗគ្នាអញ្ចឹងយើងចាំបាច់ដូរបទអីច្រើនទេយើងច្រៀងតែបទដដែលដដែលហ្នឹងទៅយកលុយមកអស់ហ្នឹងហើយអាហ្នឹងវិធីងាយងាយស្រួលស្រួលហើយនៅក្នុងការលេង affair គឺគេមានចែកជាចង្វាក់តើពីប្រលប់គេលេងចង្វាក់អីហើយចាប់ពីម៉ោង8ទៅគេលេងចង្វាក់អីចាប់ពីម៉ោង9 10ដល់10ម៉ោង11ហ្នឹងគេលេងចង្វាក់អីអញ្ចឹងខ្ញុំនឹងប្រាប់បងប្អូននៅក្នុងវីដេអូនេះឲ្យបងប្អូនអ្នកថ្មីថ្មីអ្នកដែលមិនចេះតតសោះឲ្យចង់ធ្វើជាអ្នកចម្រៀងអាចស្ដាប់វីដេអូខ្ញុំបានណាបងប្អូនស្ដាប់វីដេអូខ្ញុំបានបងប្អូនអាចទៅធ្វើជាអ្នកចម្រៀងបានហើយ OK អញ្ចឹងពីប្រលប់ចង្វាក់ទី1ដែលគេលេងហ្នឹងគឺគេលេងចង្វាក់ slow ណាបងប្អូនចង្វាក់ slow បន្ទាប់ពីលេង slow ហើយគេគេលេង bolero គេលេងចង្វាក់ bolero បាទបន្ទាប់ពីគេលេងចង្វាក់ bolero ហើយគេលេងឆាឆាឆាគេលេងឆាឆាឆាហើយគេលេងកន្ទ្រឹមគេលេងកន្ទ្រឹមហើយគេលេងញាក់ប្រឆោតបន្តិចបន្ទាប់ពីគេលេងញាក់ប្រឆោតហើយគេគេបដូរឲ្យអ្នករាំគាត់បានផ្លាស់កៅអៅគេចូលចង្វាក់ slow rock បាទវងខ្លះគាត់លេង slow rock វងខ្លះក៏លេង pop វងខ្លះក៏លេង bossa nova ចង្វាក់ bossa nova នេះមិនសូវជាមានអ្នកលេងច្រើនប្រហែលទេបងប្អូនភាគតិចតែគាត់លេង bossa nova ប៉ុន្តែក្នុងនាមយើងជាអ្នកចម្រៀងយើងត្រូវតែចេះណាបងប្អូនត្រូវតែចេះអញ្ចឹងក្នុងក្នុងទាំងអស់ហ្នឹងវាមានអឺអឺមានមាន slow មាន pop មាន slow rock មាន bolero មាន cha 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 បាទមានញាក់មានកន្ទ្រឹមមាន twist ហើយចំពោះបទរាំចំពោះបទរាំយើងដឹងហើយថាចង្វាក់រាំគេអាចលេងចង្វាក់អីគេខ្លះបទរាំបើយើងតាតាមស្រុកតាមភូមិគេអាចលេងកន្ទ្រឹមច្រើនជាងញាក់ច្រើនជាងហ្នឹងហើយប៉ុន្តែបើក្នុងដីភ្នំពេញគេលេងជាអឺអឺជាសារវ៉ាន់ជា twist ហ្នឹងហើយ ហើយជា Madison ច្រើនជាងហ្នឹងហើយអញ្ចឹងនៅក្នុងហ្នឹងគឺយើងត្រូវតែរៀនយើងរៀនមកបទរាំចង្វាក់រាំយើងហាត់មកមានរាំវងមានកត្រឹមមានក្បាច់មានជោគកពឹសមានឡាំលាវហ្នឹងហើយមានតលុងមានសារវ៉ាន់មានញាក់អីចឹងមកអញ្ចឹងបងប្អូនយើងចាប់មួយបទពីរបទមួយបទពីរបទហើយអឺ យើងបើសម្រាប់អ្នកដែលរៀងវ័យរៀងរៀងនៅខ្ចីដែរបាទយើងគ្រាន់តែប្រឡូកបត់ញាក់ឲ្យបានច្រើនទៅហ្នឹងហើយយើងធ្វើម៉េចបើថាព្រោះយើងក្មេងអញ្ចឹងគេប្រកាសជាឲ្យយើងច្រៀងយាយហើយហើយតែពេលយើងច្រៀងយាយបានន័យថាគេឲ្យយើងឈរលើញាក់ឲ្យច្រើនប៉ុន្តែមិនមែនត្រូវតែចេះតែញាក់ទេបងប្អូនយើងត្រូវតែចេះឲ្យបានច្រើនចង្វាក់បើបងប្អូនចេះច្រើនចង្វាក់បងប្អូនប្រឡូកជាមួយគេអត់ពិបាកទេហោតលេងវឹបគេសួរយើងបាច់គេថា អឥឡូវអឺ slow rock ជាងបត់អីយើងដាក់មក slow rock ទេដល់ពេលចូលកពឹសជាងបត់អីយើងចេះចូលកពឹសដែរមិនចាំបាច់តល់តែយើងចាស់បានតែហាត់បត់បុរាណបានទេក្មេងក៏ហាត់បានដែរហើយក្មេងហាត់បត់បុរាណបានយើងក៏ល្អហ្នឹងហើយវាវាមានផលល្អសម្រាប់យើងច្រើនហើយតកែភ្លៀងក៏គេត្រូវការដែរគេត្រូវការយើងច្រើនហ្នឹងហើយដើម្បីអឺអឺ ឲ្យការងារយើងហ្នឹងវាមានចូលមកច្រើនយើងត្រូវតែហាត់វាទៅណាបងប្អូនអត់ខាតទេអត់ខាតទេជឿខ្ញុំណាចាប់មកពីមួយចង្វាក់មួយចង្វាក់មួយចង្វាក់យើងចាប់មួយចង្វាក់ពីរបបត់ពីរបបត់ពីរបបត់ទៅហ្នឹងហើយយើងចាប់ twist ពីរបបត់អសារវ៉ាន់ពីរបបត់ហោចូលកពឹសពីរបបត់ហោមានអីគេទៀត Madison ពីរបត់ទៅហ្នឹងហើយហើយយើងវឹកហាត់បត់ អឺញាក់ឲ្យបានច្រើនទៅយើងអាចប្រឡូកនៅក្នុងវិស័យនឹងបានហើយហ្នឹងសម្រាប់អ្នកច្រៀង affair បាទហើយចំពោះបងប្អូនដែលចង់ច្រៀងតាមហាងតាម pub អត់ពិបាកទេបងប្អូនអឺតាម pub ហាត់តាបត់ប្រភេទ pop ប្រភេទអឺអឺ slow នឹងឲ្យបានច្រើនទៅព្រោះព្រោះព្រោះ pub គេអត់លេងចង្វាក់បងប្អូនគេលេងជា break មួយ break មួយ break មួយ break ពីរ break 3 break គេលេគេច្រៀងបើថា break ទី1គេច្រៀងបែប acoustic break ទី2គេលេងបែប full band ហ្នឹងហើយ break ទី3គេលេងញាក់អីបន្តិចទៅព្រោះថាក្នុង pub គេមាន DJ សម្រាប់ play remix ហើយអញ្ចឹងអឺមិនសូវជា hot ដូចច្រៀង affair ទេណាហើយតាមហាងក៏ដូចគ្នាតាមហាងតាមភោជនីយដ្ឋានអឺហាត់បត់ពីដើមអីឲ្យបានច្រើនហ្នឹងហើយដូចជាបត់អឺលោកគ្រូណយវណេតដូចជាបត់អឺអឺយើងខ្ញុំតពាក្យថាបត់បុរាណបត់សេរីចាស់ហ្នឹងព្រោះថាតាមហាងតាម pub គេចូលចិត្តឲ្យយើងតាមហាងគេចូលចិត្តឲ្យយើងច្រៀងអញ្ចឹងវិញបើ pub យើងលេងបែបបត់សម័យបែប style ហ្នឹងហើយនិយាយចំនិយាយខ្លីស្រួលស្រាប់ទៅបត់សម័យបត់បែប style អាហ្នឹងតាម pub គេលេងត្រូវហើយបើយើងច្រៀងបត់បុរាណអីហ្នឹងគេគេលេងតាមហាងតាមភោជនីយដ្ឋានអីហ្នឹងអាហ្នឹងគេលេងបត់បុរាណច្រើនហ្នឹងហើយអញ្ចឹងអឺនៅក្នុងវីដេអូនេះគឺមានប៉ុណ្្នឹងទេហើយបើសិនជាបងប្អូនពេញចិត្តជាមួយនឹងវីដេអូនេះកុំភ្លេចចុច Subscribe ក៏ដូចជាចុច Like នៅ Channel របស់ខ្ញុំម្នាក់មួយមកដើម្បីទទួលបានវីដេអូថ្មីៗហើយវីដេអូក្រោយអឺខ្ញុំនឹងបង្ហាញពីចម្រៀងមួយបទទៅមួយបទថាបទនេះមានចង្វាក់អីបទនេះមានចង្វាក់អីហ្នឹងហើយ OK អរគុណច្រើនជម្រាបលាជួបគ្នាវីដេអូក្រោយ។